بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله ថ្ងៃនេះ យើង ចូល ដល់ ចម្ពោះ ថ្មី មួយ ផ្សេង ទៀត នៅ ក្នុង គិតាប នេះ នឹង គឺ ចម្ពោះ ការ យក ចិត្ត ទុក ដាក់ ចំពោះ ប្រការ ដែល គេ ហាម ឃាត់ ចំពោះ អ្នក អ៊ីស្លាម ការ អធិប្បាយ ពី សិទ្ធិ របស់ ពួក គេ និង ការ អាណិត ស្រឡាញ់ ចំពោះ ពួក គេ អញ្ចឹង យើង ចូល ដល់ ហាឌីស ទី 222 នៅ ក្នុង គិតាប នេះ عن أبي موسى رضي الله عنه قال قال رسول الله صلى الله عليه وسلم المؤمن للمؤمن كالبنيان يشد بعضه بعضا وشبك بين أصابعه رواه البخاري ومسلم نقرأ حديث نبي صلى الله عليه وسلم توقع برثيب نأمين جمنوة تجيب الله تعالى نأمين جمنوة دوك نينوة تاو بوقوات من أكب كرياء دوك نينوة دوك نينوة នប៊ី ធ្វើ ការ ប្រៀប ធៀប ទៅ នឹង សំណង យ៉ាង អញ្ចឹង យើង ចាំ មើល ថា តើ នប៊ី ធ្វើ ការ ប្រៀប ធៀប នឹង វា មាន អត្ថន័យ យ៉ាង ដូច ម្តេច នៅ ក្នុង ហាឌីស អប៊ី មូសា អាស្ហារី រ៉ាឌីយ៉ាឡោះ អាន់ហ៊ូ គាត់ បាន និយាយ ថា នប៊ី ṣallallāhu alayhi wa sallam មាន ប្រសាសន៍ ថា al mu'minu lil mu'mini kal bunyan yashuddu ba'dahu ba'da អ្នក មាន ជំនឿ អ្នក មុមីន និង អ្នក មុមីន ដូច គ្នា នោះ ប្រៀប បាន ដូច ជា សំណង មួយ يَشُدُّ بَعْضُهُ بَعْضًا دَالْوِيَ ផ្សារភ្ជាប់ គ្នា ទៅ វិញ ទៅ មក នេះ នប៊ី ធ្វើ ការ ប្រៀប ធៀប ដូច ជា សំណង អញ្ចឹង សំណង ធម្មតា គឺ វា ត្រូវ ការ ពឹង ពាក់ គ្នា ទៅ វិញ ទៅ មក ត្រូវ ការ ផ្សារភ្ជាប់ គ្នា សសរ ត្រូវ ការ ជញ្ជាំង ត្រូវ ការ ផ្លាន ត្រូវ ការ ផ្ទួង ត្រូវ ការ ដបូល ត្រូវ ការ អ្វី ផ្សេង ផ្សេង ដើម្បី ពង្រឹង គ្នា ទៅ វិញ ទៅ មក ដើម្បី ឲ្យ សំណង នោះ វា រឹង មាំ ប្រសិន ណា បើ មិន មាន សសរ ទេ គឺ មិន អាច កើត ជា សំណង នឹង បាន ទេ ណា ផ្ទះ សម្បែង ផ្ទះ ឈើ ក៏ ដោយ ប្រសិន ណា បើ មាន តែ សសរ មិន មាន ផ្លាន មិន មាន ផ្ទួង ទេ មិន មាន ស្លាប ជញ្ជាំង ទេ ក៏ វា មិន អាច កើត ជា ផ្ទះ បាន ដែរ ឬ ក៏ មាន តែ ផ្លាន ផ្ទួង ដបូល មិន មាន សសរ ទេ ណា ក៏ វា មិន អាច ទប់ ទម្រង នឹង បាន ដែរ យ៉ាង អញ្ចឹង សំខាន់ គឺ វា ពឹង ពាក់ គ្នា ទៅ វិញ ទៅ មក វា ពង្រឹង គ្នា វា ធ្វើ ឲ្យ រឹង មាំ អ្នក មុមីន ក៏ ដូច ឆ្នោះ ដែរ អ្នក មុមីន ចំពោះ អ្នក មុមីន ដូច គ្នា នោះ គឺ ពួក គាត់ ស្រឡាញ់ គ្នា ណា រាប់ អាន គ្នា ចេះ យក ជួយ យក អាសា គ្នា ទៅ វិញ ទៅ មក នឹង គឺ អ្នក មុមីន នប៊ី ធ្វើ ការ ប្រៀប ធៀប ទៅ លើ សំណង អញ្ចឹង អ្នក មុមីន នេះ គឺ គាត់ ពឹង គ្នា ទៅ វិញ ទៅ មក គាត់ ចេះ អធិស្ឋាន ឲ្យ គ្នា គាត់ ចេះ យក យល់ គ្នា គាត់ ចេះ អាណិត អាសូរ គ្នា មិន មាន ន័យ ថា គាត់ ទៅ បំពានទៅ លើ គេ ឬ មួយ ក៏ គាត់ ទៅ ធ្វើ បាប គេ គាត់ តេះ ឌៀល ឬ មួយ ក៏ ចន់ ពន្លិច ចំពោះ អ្នក ដទៃ អត់ ទេ អ្នក មុមីន ដែល មាន ជំនឿ ទៅ ចំពោះ អល់ឡោះ ទាំង គឺ គាត់ មិន ធ្វើ អញ្ចឹង ទេ ណា គាត់ ស្រឡាញ់ គ្នា គាត់ រាប់ អាន គ្នា ខ្លាំង ណាស់ នប៊ី ṣallallāhu alayhi wa sallam អល់ឡោះ ta'ala បង្កើត បញ្ជូន គាត់ មក គឺ ដើម្បី ឲ្យ មូតាម មីមា មការីម អល-អាឃឡាក ដើម្បី ឲ្យ អាឃឡាក អតប កិរិយា នេះ ក៏ បានល្អ សម្បូរណ ហើយ គាត់ អប់រំ ṣahābāt radiyallahu anhum ឲ្យ ចេះ ស្រឡាញ់ គ្នា ឲ្យ ចេះ រាប់ អាន គ្នា អញ្ចឹង លន់ សូម លើក យក រូបភាព មួយ ដែល ṣahābāt radiyallahu anhu គាត់ ស្រឡាញ់ គ្នា គាត់ ចេះ ជួយ ជ្រោម ជ្រែង ដល់ គ្នា នោះ នៅ ពេល ដែល صحابات ដែល ជា អ្នក មូហាជីរីន នៅ ទី ក្រុង មក្កា ឯ នោះ ណា ភៀស ខ្លួន មក ទី ក្រុង មាឌីណា ឯ នេះ ពួក អ្នក ខ្លះ មក តែ ខ្លួន តទេ អ្នក ខ្លះ យក របស់ ទ្រព្យ ទី ទួច ចប់ មក តាម ខ្លួន ដោយ បន្សល់ ទុក ផ្ទះ សម្បែង ឬ ក៏ ដី ធ្លី ឬ ក៏ របស់ របរ ផ្សេង ផ្សេង នៅ ទី ក្រុង មក្កា ឯ នោះ តែ ពួក គាត់ មិន បាន យក មក អស់ ទេ ដល់ ពេល ពួក គាត់ មក ដល់ ទី ក្រុង មាឌីណា ឯ នេះ صحابات ដែល អ្នក ទី នៅ ទី ក្រុង មាឌីណា នឹង ដែល គេ ហៅ អល់ អាន់សរ ណា ពួក គាត់ ជួយ ជ្រោម ជ្រែង ខ្នះ ខ្នែង ជាយាម ជួយ គ្នា ទៅ វិញ ទៅ មក ដែល ជា អ្នក មូហាជីរីន នឹង ជួយ صحابات ដែល ជា អ្នក ភៀស ខ្លួន មក ទី ក្រុង មាឌីណា ឯ នោះ អ្នក ខ្លះ ដែល ជា អ្នក មាន ណា សោក ចិត្ត ឲ្យ ដី ធ្លី មួយ ចំនួន ទៅ صحابات រ៉ាឌីយ៉ាឡោះ អាន ឬ ក៏ អ្នក ខ្លះ ទៀត ជួយ តាម រូប ភាព នេះ ជួយ តាម រូប ភាព នោះ យ៉ាង ទៅ ដើម្បី លើក ស្ទួយ ជីវ ភាព صحابات ដែល មក ដែល ដោយ មិន មាន អ្វី ចាប់ ខ្លួន ច្រើន នោះ ទេ ចង់ ពួក គាត់ ចេះ ស្រឡាញ់ គ្នា ពួក គាត់ ចេះ រាប់ អាន គ្នា ហើយ អ្នក អ៊ីស្លាម និង អ្នក អ៊ីស្លាម គឺ ជា បង ប្អូន នឹង គ្នា នៅ ក្នុង សាសនា អ៊ីស្លាម ណា អល់ មូស្លីមូ អខុល មូស្លីម
نبي กระทางจังซัลลัลลอฮุอะลัยฮิวะซัลลัมอัลมุสลิมอะคุลมุสลิมลายัซลิมุฮูวะลายุสลิมุวะมันกานะฟีฮาญะติอะคีฮิกานัลลอฮุฟีฮาญะติเมเนทาอัลมุสลิมอะคุลมุสลิมเนอิสลามគឺជាបងប្អូនអ្នកอิสลามដូចគ្នាណាបើទៅបីជាគាត់ជនជាតិអ្វីក៏ដោយជាជនជាតិបរទេសណាជនជាតិនេះជនជាតិនោះប៉ុន្តែគាត់ជាអ្នកอิสลามគឺគាត់បងប្អូនជាមួយយើងហើយនៅក្នុងសាសនាอิสลามដោយសារតែគាត់មានកាលីម៉ាឡាអ៊ីឡាហ៍អ៊ីឡឡោះដូចគ្នាអលមុស្លីមអខុលមុស្លីមឡាយ៉ាហ្វលីមូដោយមិនអាចបំពានទៅលើគេនោះបានទេណាមិនអាចសឡំធ្វើឬក៏ធ្វើអំពើអយុត្តិធម៌ទៅលើគាត់នោះបានដែរដោយសារតែគាត់ជាអ្នកอิสลามដូចយើងណាមិនមែនដូចជាយើងមួយចំនួនដែលធ្វើបាបគេសឡំទៅលើគេឬមួយក៏បំពានអ្វីផ្សេងអាងតែគេខ្សោយជាងអាងតែគេអន់ជាងមិនមានមិនអាចតតាំងជាមួយខ្លួនបានធ្វើបាបគេអត់ត្រូវទេណាធ្វើអញ្ចឹងតែអញ្ចឹងប្រសិនណាបើយើងជាអ្នកមានអំណាចឬក៏ជាអ្នកមានទ្រព្យសម្បត្តិជាអ្នកមានលុយកាក់ច្រើនអាល់ហាំឌូលាឈូគូរអរគុណដូចជាពួកអល់ឡោះតាឡៃបានច្រើនជាអ្នកម៉ាត់អល់ឡោះឲ្យហើយសូមឲ្យអ្នកឃើញអ្នកម៉ាត់ហ្នឹងហើយត្រូវចេះជួយអ្នកដតីណាចេះជួយអ្នកអន់ជាងខ្លួនចេះជួយអ្នកក្រីក្រអាហ្នឹងវាជាការល្អមែនទែនកុំធ្វើបាបគេអសោះយ៉ាអលមូស្លីមអខុលមូស្លីមឡាយ៉ាហ្វលីមូហូវ៉ាឡាយូស្លីមូវ៉ាឡាយូស្លីមូហាកមមិនត្រូវបោះបង់ការជួយគ្នានោះទេមានន័យថាយើងមិនត្រូវទុកឲ្យគាត់ដែលជាបងប្អូនរបស់យើងនៅក្នុងសាសនាអ៊ីស្លាមហ្នឹងនៅអញ្ចឹងនោះទេណាយើងជួយទៅតាមលទ្ធភាពរបស់យើងណាដែលយើងអាចជួយបានជួយជាលុយកាក់ទៅឬក៏ជួយជាឱកាសឲ្យខ្ចីជួយលុយកាក់ឬក៏ជួយជាគុណិតយោបល់ឬក៏ជួយជាអ្វីផ្សេងៗដែលយើងអាចជួយគាត់បានណាយើងជួយគិតគូរឲ្យគាត់ទៅណាឬក៏យើងប្រាពីគុណិតនេះគុណិតនោះណែនាំគាត់អាល់ហាំឌុលឡាហ្នឹងចាត់ទុកថាយើងជួយគាត់បានមកផ្នែកហើយអញ្ចឹងអ្នកអ៊ីស្លាមនិងអ្នកអ៊ីស្លាមនេះឬក៏អ្នកមូមីននិងអ្នកមូមីនដូចគ្នានេះគឺចង់និយាយថាដូចសំណងអញ្ចឹងពឹងគ្នាទៅវិញទៅមកអញ្ចឹងអ្នកមូមីនគាត់ដូចលននិយាយមិនអញ្ចឹងទៅណាគាត់ចេះអធិស្ឋានឲ្យគ្នាក៏ចេះយោគយល់គ្នាគាត់ចេះស្រឡាញ់គ្នារាប់អានគ្នាជួយគ្នាទៅវិញទៅមកអាហ្នឹងគឺអ្វីដែលច្បាប់អ៊ីស្លាមបង្កប់ប្រាប់ឲ្យយើងធ្វើអល់ឡោះប្រាប់ក្នុងអល់កុរអានវ៉ាតាអាវ៉ានូអាលលបិរវ៉ាតកវ៉ាមានន័យថាចូលពួកអ្នកសាមគ្គីគ្នាជួយគ្នាទៅលើប្រការល្អវត្តកវាហើយនឹងការកោតខ្លាចទៅចំពោះអល់ឡោះចុះអញ្ចឹងនេះអល់ឡោះតាឡាប្រើអ្នកប្រើជាការបង្កប់ប្រើរបស់អល់ឡោះសុបហានវតាឡាឲ្យយើងសាមគ្គីគ្នាអញ្ចឹងនៅពេលណាដែលយើងចេះសាមគ្គីគ្នាជញ្ចេះរួបរមគ្នាជាធ្លុងមួយយើងចេះស្រឡាញ់គ្នាយើងចេះរាប់អានគ្នាយើងចេះអណិតអាសូរគ្នាចេះជួយការងារគ្នាអលហាំឌូលាគឺយើងគោរពទៅតាមច្បាប់អ៊ីស្លាមដែលបង្កប់ប្រើយើងនោះហើយអញ្ចឹងយើងទាំងអស់គ្នាណាត្រូវយកហាឌីសនេះមកធ្វើជាមេរៀនប្រចាំជីវិតរបស់យើងប្រចាំថ្ងៃរបស់យើងណាយើងត្រូវចេះជួយគ្នាយើងមិនត្រូវចេះជន់ពលិចគ្នានោះទេពីព្រោះអ្នកខ្លះឃើញគេមានជាងឃើញគេក្រាន់បើជាងអ្នកអ៊ីស្លាមដូចគ្នាណាយើងអ្នកអ៊ីស្លាមដូចគ្នាអ្នកខ្លះក៏ជន់ពលិចគេអ្នកខ្លះចរណែនអ្នកខ្លះឈ្នានេះអ្នកខ្លះរោគមិនចូលបាយធ្វើម៉េចឲ្យអ្នកអ៊ីស្លាមដូចគ្នានឹងបាត់បង់អ្នកម៉ាត់នឹងទៅវិញឬក៏យ៉ាធ្លាក់ទៅវិញអាហ្នឹងគឺអត់ត្រូវទេណាធ្វើអញ្ចឹងយើងត្រូវចេះជួយគ្នាប្រសិនណាបើយើងឃើញគេបានអញ្ចឹងហើយល្អជាងយើងហើយអัลฮัมดุลជាអ្នកម៉ាត់ដែលអល់ឡោះតាឡាបានប្រទានឲ្យដល់គេនោះហើយយើងថាអัลฮัมดุลអរគុណដូចពួកអល់ឡោះស៊ុបហានាហូវតាឡាសំខាន់យើងជាអ្នកមូមីនណាយើងត្រូវចេះធ្វើយ៉ាងណាដើម្បីឲ្យអ្នកមូមីនដូចគ្នាណាសប្បាយចិត្តរីករាយនៅក្នុងចិត្តកុំធ្វើបាបគេកុំធ្វើប្រការអាក្រក់ដល់អ្នកអ៊ីស្លាមឬក៏ដល់អ្នកមូមីនដូចគ្នាអសោះអហាដាវសលឡឡោះអាឡានាប៊ីណាមូហាម៉ាត់វ៉ាអាឡាអាលីហ៊ីវ៉ាសហ្បីវ៉ាសឡាមូអាឡៃគុំវ៉ារ៉ហ្មាតុលឡោហ៊ីវ៉ាបារកាទូ